phim phải bấy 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 chứ không nuông sơn mình bây giờ mới ăn bàn sai tại chọc là bố của sai ngày đi mọi người phải bố nó phải chặt chém phải bấy cho bấm nó thì còn mong là anh lấy về Canada rồi lấy cái mong vì mua cái lá bấm lại tháng ngày mà đong của biển tầm đề khá là cái sông snap chim riêng với bát môn đường thua ca bị phế còn chúng nó chiêng thả mà đây dụ bị trốn đứng dụ bị tây cái máy để mình xâm lấy đối to để này bỏ ទី31នៃកិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងឆ្នាំ1991នឹងកិច្ចព្រមព្រៀងនឹងសំខាន់ណាស់សម្រាប់ឲ្យបរទេសដកទ័ពថយឲ្យឥទ្ធិពលបរទេសក៏កុំឲ្យលោកដៃចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសកម្ពុជាហើយខ្មែរនិងខ្មែរនឹង រုပ်រងគ្នាឡើងវិញគឺដាក់អាវុធចុះឆប់ច្បាំងគ្នាបងក្នុងសំខាន់ណាស់ហើយមានកិច្ចព្រមព្រៀងតទៅទៀតនៅឆ្នាំ1993អង្គការសហប្រជាជាតិបានធ្វើអញ្ញាកណ្ដាលអ៊ុនតាដើម្បីបោះឆ្នោតអាណត្តិទី1បើក្នុងអាណត្តិទី1ដំបូងខ្លាចពលរដ្ឋខ្មែរទៅរួមគ្នាថ្មីៗកុំឲ្យរំលោភលើគ្នាទៅវិញទៅមក បានអន្តរជាតិចូលធ្វើអាណាព្យាបាលមួយឆ្នាំបោះឆ្នាំទី1សិនពូសំខាន់ណាស់គឺបន្ទាប់ពីនឹងមកទៅពិនិត្យមើលការគោរពសិទ្ធិមនុស្សហើយទៅកសាងប្រទេសកម្ពុជាឡើងវិញពូឲ្យមើលហើយកាន់របបប្រជាធិបតេយ្យសេរីពហុបកនឹងសំខាន់ណាស់គឺជួយរៀបចំមក អន្តរជាតិជួយរៀបចំដែនវានៅក្នុងប្រវត្តិសាស្ត្រអញ្ចឹងក្នុងឱកាសនេះដោយមានព័ត៌មានសំខាន់សំខាន់ជាច្រើនជាពិសេសកិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងថ្ងៃ23តុលាព័ន្ធបុរណយកាលមួយពីការជាប់ដើមនេះដោយសារពីព័ន្ធ22នេះទៅជាខូបលើកទី31បើអញ្ចឹងសូមស្ដាប់ បរតខ្មែរគ្រប់ទិសទីជាពិសេសនៅទីក្រុងម៉ុងរ៉េអាលបានធ្វើកិច្ចប្រជុំមួយមានអង្គភាពច្រើនជាង20 25ហើយមានគ្នាប្រហែល2000នាក់ប្រជុំនៅវិមាននៅវិមានប្រជាធិបតេយ្យចឹងសូមស្ដាប់ដូចតទៅនេះបង
ការនៃការប្រជុំខូបលើកទី31ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះដែរបាទក្រុមអង្គការសង្គមស៊ីវិលរួមមានសមាគមសហជីពសរុបជាង20ស្ថាប័នបានប្រារព្ធទិវាសន្តិភាពទីក្រុងប៉ារីសក្រោមប្រធានបទការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅទីលានប្រជាធិបតេយ្យដែលមានអ្នកចូលរួមជិត2000នាក់មន្ត្រីអង្គការសង្គមស៊ីវិលយល់ឃើញថារដ្ឋាភិបាល បានដាក់ផ្ទុយពីឆន្ទៈនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីព្រោះបានធ្វើឲ្យស្ថាប័នកម្ពុជាទាំងបីមិនមានឯករាជ្យបាត់បង់នៅតុល្យភាពអំណាចនៃការត្រួតពិនិត្យគ្នារវាងស្ថាប័នតុលាការស្ថាប័នរដ្ឋសភានិងស្ថាប័នរដ្ឋាភិបាលដែលបណ្ដាលឲ្យមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងដាក់ខុសពីគន្លងប្រជាធិបតេយ្យនៅកម្ពុជាបាទលោកជីវិតារាយការណ៍ព័ត៌មាននេះអង្គការមិនមែនរដ្ឋាភិបាលចំនួន 25 ស្ថាប័នរួមមានសមាគមសហព័ន្ធសហជីពនិងសហគមន៍បានរួមគ្នាប្រារព្ធទិវាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅថ្ងៃទី 23 តុលានេះដោយបានដាក់ញត្តិស្នើទៅរដ្ឋាភិបាល 4 ចំណុចរួមមានស្នើដល់រដ្ឋាភិបាលឲ្យរក្សាអភ័យឯកសិទ្ធិដល់សមាជិកសភាបើទោះបីជាតុលាការបានសម្រេចរំលាយគណៈបកនយោបាយក៏ដោយ ស្នើឲ្យរៀបចំសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឡើងវិញដោយយកតាមកូតាគណៈបកនយោបាយដែលមានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់និងស្នើឲ្យមន្ត្រីរាជការស៊ីវិលអាជ្ញាធរនិងកងកម្លាំងប្រដាប់អាវុធប្រកាន់គោលជំហរអព្យាក្រឹតញ្ញាតរបស់អង្គការសង្គមស៊ីវិលនេះក៏បានស្នើឲ្យរដ្ឋាភិបាលធ្វើវិសោធនកម្មកែសម្រួលច្បាប់និងលិខិតបទដ្ឋានានាដែលរដ្ឋបិតដល់សេរីភាពរបស់ប្រជាពលរដ្ឋ តំណាងរាស្ត្រមណ្ឌលរាជធានីភ្នំពេញលោកសួនរិនឌីបានចេញមកទទួលយកញត្តិរបស់ក្រុមអង្គការសង្គមស៊ីវិលដោយផ្ទាល់នៅទីលានប្រជាធិបតេយ្យទោះជាយ៉ាងណាតំណាងរាស្ត្ររូបនេះមិនបានថ្លែងសារអ្វីឡើយជុំវិញការប្រារព្ធទិវា 23 តុល្លារលើកទី31នេះប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅបានលើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាដួងព្រលឹងរបស់ប្រទេសកម្ពុជា ដោយបានជួយបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានិងយករបបប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សជាគោលដើម្បីដឹកនាំប្រទេសទោះជាយ៉ាងណាលោកយល់ថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នបានអនុវត្តផ្ទុយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីតាមរយៈការបណ្តោយឲ្យមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរការបោះឆ្នោតដោយមិនត្រឹមត្រូវនិងយុត្តិធម៌និងធ្វើឲ្យនយោបាយនៅកម្ពុជាមានការបែកបាក់ជាដើម ជាមួយគ្នានេះលោកវ៉ាន់ពៅជំរុញឲ្យប្រជាពលរដ្ឋខ្លាចជាពលរដ្ឋសកម្មតាមរយៈភាពក្លាហានហ៊ានបញ្ចេញមតិជាសាធារណៈដើម្បីឲ្យរដ្ឋាភិបាលគោរពតាមស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឡើងវិញយើងជាខ្មែរដែលគោរពត្រូវតែទីពីឲ្យមានស្មារតីសន្តិភាពទីក្រុងប៉ារីធានាទៅដល់ការរស់នៅធានាដល់ជនរួមគ្នាសិទ្ធិមនុស្សធានានឹងការគោរពសិទ្ធិជាតិដែនធានានឹងសិទ្ធិនយោបាយសម្រាប់ប្រជារដ្ឋខ្មែរទាំងអ
ស្រដៀងគ្នានេះដែរតំណាងកម្មករកាស៊ីណូNagaworldកញ្ញាឈឹមស៊ីធលើកឡើងថារដ្ឋាភិបាលមិនបានយកចិត្តទុកដាក់ក្នុងការដោះស្រាយវិវាទការងាររបស់បុគ្គលិកNagaworldនិងវិវាទកម្មក្នុងវិស័យកាត់ដេរនិងវិស័យផ្សេងៗទេក្នុងពេលកន្លងមកជាក់ស្ដែងអញ្ញាធម៌មានសមត្ថកិច្ចបែរជាការពារថៅកែហើយធ្វើបាបកម្មករតាមរយៈការប្រើប្រាស់ប្រព័ន្ធតុលាការជាឧបករណ៍កញ្ញាបន្ថែមថា មូលហេតុដែលធ្វើឲ្យតំណាងរាស្ត្រមិនបានបំពេញតួនាទីរបស់ខ្លួនគឺដោយសារតែនៅក្នុងរដ្ឋសភាមានដំណាងរាស្ត្រមកពីគណៈបកតែមួយដូច្នេះកញ្ញាជំរុញឲ្យប្រជាពលរដ្ឋត្រូវពិនិត្យមើលឈ្មោះបោះឆ្នោតនិងទៅចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្នាដើម្បីឲ្យរដ្ឋសភាមានដំណាងរាស្ត្រមកពីចម្រុះបកនយោបាយឡើងវិញខ្ញុំចង់បង្ហាញគោលមួយដែលយើងមើលឃើញថារឿងទាំងអស់នោះ มันไม่แต่เรื่องเศรษฐกิจการเงินเรื่องของคนนาการโบเต้เรื่องจัดสิโก้เรื่องเป็นประชาชนเรื่องในไทยเรื่องความติดสารเรื่องแหนกลุกโดนต้องโอ้ตุ้งตุ้งกรุบมันต้องระบายต่อแหนกเศรษฐกิจมาตัวในช่วงปัญหาต่างนั้นเรื่องโก้บางเรื่องเมียนมวยบางคนต้องใส่เก๋แต่ซาเดอร์สเปียร์เมียนปักแต่มวยจังปีกว่าแบบไทยไปเยอะแต่ออกนี้เรื่องอะไรประกาศท้าเดอร์สเปียร์มันเมียนปักแต่มวยเตี้ยเต้ไหมได้บ้างบอส
loi tóm tờ nâng ca lược lãng tầng ní. Nên nó biết cái nẹ cà mặt thị ca sử dị mần nô rô bò rô thạp hị bàl lô kà ta ôn á áng thá. Sử thạp bàn nị tế bánh nhát, sử thạp bàn tổ lạc ca, nâng sử thạp bàn nị tế bỏ tế bát. Bàn bông bình ca nghe sử rộp tàm kà tế chút bà tòa khu lún. Mần mẹn đôi ca chọt bà càng rô bò krom ong ca sử cung sì vơl nô lao y. Lô kà áng bàn thay em thá. Rô thạp hị bàl có bàn lược kâm bù sứt mần nô phong đá. Hãy ca chọt bà càng tù lơ sà kàm chùn លោកថាគឺជាការអនុវត្តច្បាប់និងលើកកម្ពស់យុតិធធម៌សង្គមទៅវិញទេខ្លួនខ្ញុំបានអង្កេតមើលនៅក្នុងនីតិវិធីតុលាការនៃក្រសួងរដ្ឋាភិបាលគឺខ្ញុំខិតថាតុលាការជាបានប្រើប្រាស់សិទ្ធិអំណាចទូទៅរបស់គេក្នុងសំណុំរឿងការពិតពីប្រៃអង្គហេតុអង្គច្បាប់ទាំងទៅពុំមានចំណងមួយដែលទីតាំងរបស់សិទ្ធិនោះដោយការកាត់ប្រកាន់របស់អង្គការសង្គមទៅវិញទេទោះជាមានការអះអាងរបស់មន្ត្រីរដ្ឋាភិបាលបែបនេះរហូតមកក្តី កតាអូនកុំមូលប្រកាច់កុំកុហក cùng với ca mình bứt thứ ba bỏ bộ chiến vừa rót to từ tiệt bộ lần xuống sạp to từ tiệt bộ có rõ bài ca rõ bỏ ông ca sử dị mạng nụ chiến nâng ổn trả chiến tăng chân bí xa chỉ hồ hai thá Campuchia cọng ca đức nô rõ bỏ lúc nữ dụ rõn tay hôn sáng cứ đá bà tôi bị cách bộ rộng sát tế phiếp tì cọng Paris bố kê xong kết khuyên thá chất xài xập chân nằm cơ lo mộc ní miên ông bơ rộng lúc sử dị mạng nụ thông ngô ការបង្ក្រាបវិយដំប៉ាតូកូការរដ្ឋបတ်ពលរដ្ឋមិនអោយបញ្ចេញមតិនៅទីសាធារណៈអំពើកាប់សម្លាប់មនុស្សនិងនីតិរដ្ឋភាពព្រមទាំងសង្គមខ្មែរបែកបាក់គ្នាគ្មានការបង្រួបបង្រួមគ្នាដើម្បីឧត្តមប្រយោជន៍ជាតិក្នុងចំណោមអ្នកនយោបាយជាដើមក្រុមអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិលើកឡើងថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមានតម្លៃជាអមតៈការពារប្រជាជាតិខ្មែរពីការឈ្លានពានរបស់បរទេស នឹងជាមេគីឈ្មោះទៅរកការបង្រួបបង្រួមជាតិសហគមន៍ជាតិនិងអន្តរជាតិនៅតែទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនអនុវត្តតាមខ្លឹមសារនៃកិច្ចព្រមព្រៀងនេះដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិទាំងមូលខ្ញុំជីវិតាអាស៊ីសេរីបាទលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីនៅឯប្រទេសកូរ៉េខាងឥឡូវចាំនេះសពបន្តទៅទៀតបងអញ្ញាធរខ្មែរកថាអូនកុំនិយាយកុហក យេកគេដឹងដែរគេអ្នកសង្កេតការនៅគុកកន្លែងនោះអូព្រោះថាគេធ្វើការត្រឹមត្រូវគ្មានតាមរបស់ខ្មោចទេគាត់ត្រូវខ្មែរមិនធ្លាក់ធ្លាក់ដល់បាត់ដាច់ចឹងទេអឺហឹមឥឡូវចាំស្ដាប់តទៅទៀតបងអឺស្ដាប់គឺកិច្ចព្រមព្រៀងសន្តិភាពប្រទេសបារាំងបាន ធ្វើកិច្ចនេះរំលឹកជាតិជាច្រើនកន្លែងពលរដ្ឋចាំស្ដាប់មើលតទៅទៀត322ប្រចាំមើលអឺ322រើចាំស្ដាប់កិច្ចព្រមព្រៀងសន្តិភាពហើយបានបរតជាច្រើនផ្នែកបានធ្វើរំលឹកនៅខូបឆ្នាំទី31ពលរដ្ឋ បានលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីស្របពេលដែលប្រជាពលរដ្ឋកម្ពុជាមកពីគ្រប់ទិសទីនៅទូទាំងពិភពលោកបាននាំគ្នាប្រារព្ធខួបលើកទី31ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីការពីថ្ងៃទី23ខែតុលាម្សិលមិញបណ្ដាស្ថានទូតនៃក្រុមប្រទេសនិយមប្រជាធិបតេយ្យមួយចំនួនជាពិសេសភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងនេះក៏បានចូលរួមបញ្ចេញសារបញ្ជាក់ពីជំហរគ្រប់គ្រងរបស់ខ្លួន ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកផាត្រិកមឺហ្វីបានសរសេរសារនៅលើទំព័រ Twitter របស់លោកកាលពីថ្ងៃទី23ខែតុលាម្សិលមិញថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនេះបាននាំឲ្យប្រទេសកម្ពុជាដើរនៅលើផ្លូវឆ្ពោះទៅរកសន្តិភាពស្ថិរភាពនិងវិបុលភាពលោកគូបញ្ជាក់ថាក្នុងនាមជាភាគីហត្ថលេខីមួយនៃកិច្ចព្រមព្រៀងនេះ
សាររដ្ឋមន្ត្រីឈើជាមួយប្រជាពលរដ្ឋកម្ពុជានិងបំណងប្រាថ្នារបស់ពួកគេដែលចង់ឲ្យមាននៅសង្គមមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយដែលមិនផាត់ចោលនៅភាគីណាមួយព្រមទាំងគោរពនៅសិទ្ធិនានារីឯឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកផាប់លូកាង លោកបានសរសេរនៅលើទំព័រ Twitter របស់លោកនៅថ្ងៃទី28ខែតុលាម្សិលមិញថាប្រទេសអូស្ត្រាលីមានមោទនភាពដែលបានបំពេញតួនាទីដ៏សំខាន់មួយនៅក្នុងការជំរុញឲ្យមានកិច្ចព្រមព្រៀងសន្តិភាពនិងបេសកកម្មរបស់អូនតានៅកម្ពុជាលោកគូបញ្ជាក់ថាយើងនឹងបន្តគាំទ្រដល់បំណងប្រាថ្នានានារបស់ប្រជាពលរដ្ឋកម្ពុជាដើម្បីសម្រេចបាននូវលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងពហុបកកាន់តែប្រសើរឡើង បាទលោកនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតេតងទៅនឹងការប្រារព្ធទិវាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីឆ្នាំ1961ខួបលើកទី31ឆ្នាំនេះដែរឥឡូវចាំស្ដាប់មួយទៀតពរចិត្តចោតគ្នាជាពិសេសបពាជនតែងចោតលោកសំនឹងស៊ីទៅកាត់ដីឲ្យបរទេសពរឥឡូវចាំធ្វើការប្រៀបធៀបមើលអ្នកណាអ្នកក្បត់ជាតិពិតប្រាកដ លោកសំនឹងស៊ីក្បត់ជាតិឬក៏ប្រធានបពាជនកម្ពុជាក្បត់ជាតិឥឡូវចាំស្ដាប់ព័ត៌មាននេះទៅតទៅទៀតបងពីបីរួចពីបីទៅបើហ៊ានចុះហត្ថលេខាកាត់ទឹកដីឲ្យប្រទេសណាមួយ បរិខ្លាំងលោកហ៊ុនសែនមេដឹកនាំខ្មែរដែលគេដឹងថាធ្លាប់បានកាត់ទឹកដីឲ្យវៀតណាមព្រមមានថាកំថាឡាយអតីតមេដឹកនាំប្រឆាំងលោកសំរៀងស៊ីដែលកំពុងតែដើរមិនកាន់អំណាចហ៊ានកាត់ទឹកដីឲ្យបរទេសត្រូវទទួលទោសចំពោះមុខច្បាប់សម្បីតែលោកខ្លួនឯងដែលកំពុងតែកាន់អំណាចនិងជាប់ទោសធ្ងន់ធ្ងរដូចគ្នាបើហ៊ានចុះហត្ថលេខាកាត់ទឹកដីឲ្យទៅប្រទេសណាមួយ មេដឹកនាំខ្មែរដែលគេដឹងថាធ្លាប់មានការកាត់ទឹកដីខ្មែរវៀតណាមកាត់ទឹកដីខ្មែរឲ្យទៅវៀតណាមរុកនេះបានអះអាងនៅថ្ងៃទី20ខែតុលាឆ្នាំ2022ថានេះថាលោកបានចាត់ទុកសារក្រមរបស់តុលាការក្រុងភ្នំពេញកាត់ទោសអតីតមេដឹកនាំបកប្រឆាំងលោកសំរៀងស៊ីដាក់គុកមួយជីវិតគឺជារឿងត្រឹមត្រូវជាទីបំផុតព្រោះលោកធ្លាប់បានអនុគ្រោះឲ្យលោកសំរៀងស៊ីជាច្រើនលើកច្រើនសាររួចមកហើយ តែអតីតមេដឹកនាំបកប្រឆាំងរូបនេះមិនត្រឹមតែមិនកែប្រែនោះទេបែរទៅជាបន្តបំផ្លិចបំផ្លាញកម្ពុជាឥតឈប់ឈរទៅវិញលោកហ៊ុនសែនសន្យាថាលោកមិនត្រឹមតែលើកដៃចុះហត្ថលេខាលើកលែងទោសឲ្យអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីប៉ុណ្ណោះទេប៉ុន្តែលោកកំពុងតែបំផុសចលនាដើម្បីឲ្យកម្ចាត់ចោលនូវមនោគមវិជ្ជាជ្រុលនិយមរបស់លោកសំរងស៊ីថែមទៀតផង កាលពីថ្ងៃទី15ខែតុលាឆ្នាំ2022សាលក្រមសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមកាត់ទោសអតីតមេដឹកនាំប្រឆាំងលោកសំរងស៊ីឲ្យជាប់ពន្ធនាគារអស់មួយជីវិតនិងដកសិទ្ធិធ្វើនយោបាយជាស្ថាពរទាំងសិទ្ធិបោះឆ្នោតសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតនិងសិទ្ធិធ្វើនយោបាយផ្សេងទៀតក្រោយបទចោទប្រកាន់ឲ្យរត់បរទេសនៅដែនដីមួយផ្នែកកាលពីពេលកន្លងទៅ អនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាបានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃទី20តុលានេះថាការចោទប្រកាន់របស់លោកហ៊ុនសែនលើលោកសំរងស៊ីថាប៉ុនប៉ងប្រកុលឲ្យរត់បរទេសនៅដែនដីមួយផ្នែកបែបនេះគ្រាន់តែជាការមួយបង្កាច់លោកសំរងស៊ីប៉ុណ្ណោះ ប៉ុន្តែលោកបញ្ជាក់ថាចំនួនរបស់លោកហ៊ុនសែននិងលោកសំរងស៊ីនៅពេលនេះមិនមែនដើម្បីប្រយោជន៍ជាតិទេគឺជារឿងគំនុំសងសឹកបុគ្គលប៉ុណ្ណោះព្រោះថាលោកសំរងស៊ីក៏រិះគន់ពីពូជអម្បូលោកហ៊ុនសែនចំណែកលោកហ៊ុនសែនក៏ដៀលថ្មីពីពូជអម្បូលរបស់លោកសំរងស៊ីវិញដែរលោកម៉ែនណាតលើកឡើងថាលោកហ៊ុនសែនគួរប្រើប្រវត្តិនៃការដឹកនាំរបស់គាត់ឡើងវិញជុំវិញទំនាក់ទំនងជាមួយរដ្ឋមន្ត្រី វៀតណាមដើម្បីឆ្លុះបញ្ចាំងការអួតអាងរបស់គាត់បើគាត់ហ៊ានកាត់ទឹកដីឲ្យបរទេសក៏មានទោសដែរនោះបិទលោកហ៊ុនសែនក្រោយការលើកបន្ទប់របស់វៀតណាមគាត់បានចុះហត្ថលេខាខុសច្បាប់ច្រើនណាស់ជាមួយវៀតណាមដែលជាការរំលោភលើរដ្ឋធម្មនុញ្ញរបស់កម្ពុជាផង
nâng rộng lộp lưu kích rộng priếng sân tệ phép tì cọng Paris nam mùi bôn bàm bùn rối cao sập mùi phòng. À nụ vệ tì ca bồ rốt, à nụ bà thiên vệ tì ca bồ rốt rục ní riêng rộp thà. Xà ra chó bà phân ai ơn tàu bà vệ Việt Nam khô bắp từ rút nơi lơ tực đầy Campuchia. Cả bị thương ai tìm một hơi bà mùi khai cùng phép nam mùi bôn bàm bùn rối bà sập bà mùi. Cả chó hát tì lê khá lưu ca cầm nót rộng đáng tực đầy nam mùi bôn bàm bùn rối bà sập bí. Cả chó hát tì lê khá cầm nót rộng đáng rốt đời khổ bác chân nam mùi bôn bàm bùn rối bài sập ca châu hát tử lê khá tổ tốt sức sảnh nhá bằng quanh bằng thám chân nam bì bôn bàm đảm bây thâm niên sức bôn bì hiếp cách bồng priêng khổ bác niên nế sập sân kì sạ đáy rộng bọt lục hồn sáng đa giả hạ cá đòi lụi lệ chiều môi Việt Nam tiếng ọ lục mai nát cu bằng triệt hà cào cách bồng priêng khổ bác tiếng ní đại lục hôn sáng bàn chốc hát lê khá dồn bóng chi môi Việt Nam bạp ni hái tớ Campuchia bạch bong tật đây rồi bọc luôn đồ chìa cọc trol nâng trong cao có cửa chọ sách nông nốt đàn cốt rồi bọc Campuchia có ban bạch bóng từ khang Việt Nam phòng đài đòi lấy thanh tí cầm nọt bóng đòi lấy thanh tí cầm. Tí cầm nót prom đan bảo tế Campuchia có trơ ban lục hồn sáng cải prái ở khu bị khnát mùi lơ đập mớn mộc chía khnát mùi lơ bì bôn bì mớn bàm bôn từ vinh cải prái khu bị khnát mùi lơ đập mớn mộc chía khnát mùi lơ bì mớn bàm bôn từ vinh đôi chân này bảo ai lơ phát tăng tình ní ai bánh chạy bàn thà lục hồn sáng cứ chỉ mê đực nuống đại bất chết anh dàng bất bà cọt. Bởi mật đẹp sạp chất tiên mịt rầy, nghệ khổ mơ chung bruyên ai bổ rốt trời chênh mốc chùi khí ní tỏ tăng cho mùi cọng chung tui chở rất bóng phản chiệt. Nghệ khổ mơ sống cốm chung bruyên ai bổ rốt đai sở lãnh sống cốm chiệt bất bà cót trời chết chênh mốc chùi khí ní tỏ tăng cho mùi cọng chung tui chở rất đại kênh bảo vánh như chiêm rộng bốc rồi chia bổ rốt đảm bấy chùi lúc bóng bát bánh hà sống cốm bảo mân đủ chân tế chung tui chở rất đứng miên áo cáp bóng phản sống cốm chiệt tiếng mốc nữ thay càng mốc căn tài khẳng. Cùng nâng lục xe dục chiếc, bàn xóa xế lên kênh nền Facebook rồi bỏ lốp nơi thay tiết đọc rộng vốn tổ la nịt thả. Nhạc miên cùng nâng tôi chỉ rất bóng hoàn phòng rồi giàu dần bỏ sân cốm. Trang tay cho chất bao vị thi xa hưng xa chia một số bái. Đầm bây xong rãi cổ đáy tôi chỉ rất bóng luôn. Nâng cọng luôn chỉ tì bóng phọt, đầm bây bóng khom áo nhẹ đầu tí. À nó vô tâm chết tà nạ ạ cọ ở bóng bộ kề. Lần quý ní, bộ kê nâng bao tôi nâng cắm rưu vị thi xa nơi dồ bái khô khứ, xếm xếm. Rồi xanh ba nẹ tiền lại ná, ăn quốc tôi bị ca trọng bán rồi bóc luôn thảm tiền. Lục xanh sổ chết lực làng thả. Đồng bay lúc bóng bắt nơi tung vớ rồi bóc chân ạ cả tệ tiền ní. Cách ca chui xung cốm lúc bóng bắt ông bớt tôi chết tiền nút. Cứ miên tay nẹ lại rồi lành xung cốm chết bật rõ cót. Trời chênh mốc mộc chui khí nì bọn nọ. Bảo chân đai miên bóng nông ạ cọ kênh bảo vành như chiếm rồi bóc bồ rồi sổ trống. Mình hiên bảo ông này lưu tan công nót, tài miên tranh không chụp bạp. Lúc bọn tỏ thả, cả nghề bạp ní, nâng trơ bởi chôm chiều mùi chốn, hạ cả tệ tình lúc, dàng khẳng. Đại là ách nâng rôn nơi ca cùng riêng cùng hành phòng đài. Bọn tay bảo sân ba bộ rốt bởi nẹ, mình chui lúc bọn bạc bánh hà sân cùng tiền ọt nị tế. Chúng tôi chỉ là tình lúc, nâng miên ọc các bọn phai sân cùng chiếc tiền mũ, nơi thường ngày múc căn tài khẳng chi mình khàn lại. สถาปนิกองค์การอภิวัฒน์พนันกำนันรุกนี้บัญชีธาการช่วยการเปียสังคมคือจิตการเงี่ยมวยได้โปรดกรุ๊ปเนี้ยเตรียมแต่โจรมถึงออกนี้รุธาปุ๊กเก้มันเป็นเชื่อมนุษย์ได้รวมเนื้อคลายสังคมหนุ่มเลยหายไปหาได้การเมืองในขนมสังคมคือจิตไปหาระบบโปรดกรุ๊ปเนี้ยถึงออกปัตย์ปุ๊กเก้บรรดาเอาไว้สังคมจิตการแต่ตัวร้องหรือเพียบอายุติดโถกลางล้างกลางล้าง ที่บ่มเพาะปุ๋ยเกณฑ์หนึ่งคล้ายจะเนี่ยโต๊ะโจรมบ่มคล้ายสังคมจิตโดยตุ้นโดยจุดจะรัดเตียงหนุ่มได้โดยจุ้นตุ้นจะรัดเตียงหนุ่มได้ลูกเซย์สุจิตมันต่อถ่าการโจรมช่วยสังคมไอ้เพื่อลางบานตามรูปเพียบบรรทายปวดรถกรุบกรุบมันเตรียมจะเรื่องโยกการช่วยสังคมตามอำเภอหึงซ่านามวยหนุ่มเลยคือเตรียมเพื่อสกรรมแบบเพียบสำหรับติดตามรถถ่าทอมนุ่นหนึ่งกิจโปรเพียงสันทิติกรองปารีในทางไอ้ทีมาเผยใบตุลาชนะมวยป้อนประมุ่นร้อยกายสมุยได้มีน
cốt vì bộ rốt này sẵn cùng nụ. Cả áng ní, vừa láng sổ phê đại chế bạp công phu rộng bọc Campuchia cứ rộp hạ thông mà nối, nâng kích xa nơi gia ôn trả chết, cứ kích bộ phương xâm tiếp hiếp
ទីក្រុងប៉ារីសសព្វថ្ងៃនេះត្រូវគេមើលឃើញថាបានទទួលរងនឹងការរំលោភបំពានយ៉ាងធ្ងន់ធ្ងរពីសំណាក់អ្នកមានអំណាចក្នុងជួររដ្ឋាភិបាលឯកបក្សដែលដឹកនាំដោយគណបក្សប្រជាជនកម្ពុជានៅពេលនេះកម្ពុជានៅក្រោមការដឹកនាំរបស់បរិសុទ្ធខ្លាំងកម្ពុជាគឺលោកហ៊ុនសែនចាប់តាំងពីឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីឆ្នាំ 1906 ដល់ឆ្នាំ 1965ត្រូវគេមើលឃើញថាបរិសុទ្ធខ្លាំងដែលត្រូវកងទ័ពវៀតណាមលើកបន្តក
ព្រះរាជទូរនីតិព្រះមហាក្សត្រនិងរំលោភលើច្បាប់អន្តរជាតិនានាដូចជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1996កើតសម្បូរជាដើមជាស្ដែងរដ្ឋធម្មនុញ្ញកម្ពុជាត្រូវបានបកកាន់អំណាចរបស់លោកហ៊ុនសែនរំលោភបំពានជាញឹកញាប់ តាំងពីឆ្នាំ1906កើតសម្បូរមកក្នុងនោះឆ្នាំ2005លោកហ៊ុនសែនបានរំលោភរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរដោយកែប្រែមាត្រា2ដែលបានចែងការប្រើប្រាស់ដែនទីក្បោនខ្នាតដែលបានបែងចែកប្រើប្រាស់ផែនទីក្បោនខ្នាត1លើ100,000ដែលជាផែនទីខុសច្បាប់ថ្មីខ្នាត1លើ20,500តាមការចងបានរបស់វៀតណាមដែលបានបែងចែកការប្រើប្រាស់ផែនទីក្បោនខ្នាត1លើ100,000 ទៅជាផែនទីខុសច្បាប់ថ្មីខ្នាត1លើ20,500តាមការចងបានរបស់វៀតណាមបន្ថែមពីនេះមាត្រា53នៃរដ្ឋធម្មនុញ្ញបានបែងចែកពីការលុបកិច្ចព្រមព្រៀងខុសច្បាប់នានាជាមួយបរទេសជិតខាងក៏ត្រូវលោកហ៊ុនសែនរំលោភបំពានថែមទៀតដោយការបង្កើតសិទ្ធិសន្តិ ដោយការបង្កើតសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដើម្បីធានាសុពលភាពកិច្ចព្រមព្រៀងខុសច្បាប់នានាដែលនាំឲ្យចុះហត្ថលេខាកាត់ក្តីឲ្យប្រទេសវៀតណាមតាំងពីអំឡុងទសវត្សរ៍80មកដោយឡែកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1906ត្រូវបានលោកហ៊ុនសែនបដិសេធចោលទាំងស្រុងក្រុមហេតុផលថាកិច្ចព្រមព្រៀងនេះ អស់សុពលភាពក្រោយអន្តៈដកចេញពីកម្ពុជាកាលពីសាមសិបឆ្នាំមុនមកម្លេះយ៉ាងណាក៏ដោយកាលពីថ្ងៃទី21ខែធ្នូឆ្នាំ2021លោកហ៊ុនសែនក៏រៀបការក្រុមណាក៏ដោយដែលប៉ះពាល់ដល់រដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ជាតិក៏កំពុងលើកឡើងប្រដាប់អាវុធមានទូនាទីជាចាំបាច់ត្រូវតែកំទេចក្រុមនោះចោលជាបន្ទាន់ដោយមានករណីលើកលែងឯកថាលោកស្ដាប់ជំទីមេត្រីអង្គការសង្គមស៊ីវិលជាង20ស្ថាប័ន ធ្វើពិធីវេទិកាប្រជាពលរដ្ឋស្ដីពីលំនៅឋានប្រជាធិបតេយ្យអង្គការស្ដាប់បានយោសក្ខីកម្មសក្ខីភាពដែលបពាជាជនបានចុះលេខាជាមួយវៀតណាមដែលមកឆ្លៀនពេលប្រទេសកម្ពុជាជាមួយខ្លួនដែលយួនលើបតប់សន្ធិសញ្ញាអំឡុងឆ្នាំ 1979 កំឡុង 80 គឺ រដ្ឋធម្មនុញ្ញសន្ធិសញ្ញាបំពេញបន្ថែមដែលស្របតាមដែលមិនស្របតាមកិច្ចព្រមព្រៀងសន្ធិភាពប្រទេសបារាំងកិច្ចព្រមព្រៀងណាដែលធ្វើមុនកិច្ចព្រមព្រៀងនេះត្រូវទុកជាមោឃៈត្រូវអត់បានការតែបពាជាជនបានខុបខិតជាមួយវៀតណាមហើយគម្រាមស្ដេចឲ្យសញ្ញាឲ្យមហាក្សត្រឲ្យសញ្ញាថែមទៀតផង គឺសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005គឺថាសន្ធិសញ្ញាមិនស្របច្បាប់ធ្វើឲ្យស្របច្បាប់ពោលគឺជាសក្ខីភាពមួយថាវាអាចចាត់ទុកថាជាជនក្បត់ជាតិពោលនឹងអ្នកធ្វើភាពនិយាយមិនអញ្ចឹងគឺថាជាជនក្បត់ជាតិដោយសន្ធិសញ្ញាខុសច្បាប់ធ្វើឲ្យស្របច្បាប់ឲ្យយួនមានលេសយកទឹកដីខ្មែរបានដោយស្របច្បាប់ពោល ឥឡូវតទៅទៀតសូមស្ដាប់សូមស្ដាប់សេចក្តីសម្ភាសន៍ពីភ្នាក់ងារសារព័ត៌មានសហរដ្ឋអាមេរិក VOA ពិសុសម្ដីសហរដ្ឋអាមេរិកជាមួយឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាពោលរបូតទីដានដូចចាំមើលចាំរងចាំតិចពោល ហើយវាដើរស្រួលនឹងស្ដាប់សម្ភាសន៍វិទ្យុសម្ដីសារព័ត៌មានសម្ភាសន៍ជាមួយឯកអគ្គរដ្ឋទូត
sở rõ đàm rịch bà chăm bà tế kàm bà chìa bà bì dự bò lọt thà mẹ khá làm bì kích bồn biên xôn tự phía bà tế bà ràng tờ bà bà chìa chôn bàn cổ rụp tế bàn cổ rụp tâm trở tế nâng ôi bà rốt mà sạp mơ sẽ kết đây xâm phía nè bà bì sạc khay kàm xìm xế nhìn bì เนี่ยมีปรมิตรไอ้กระไรคือกรุบมาจากฐานแต่ปะปิเชชนกรุบเกิดปรมิตรสันติเพียรนุตเตอ่ออัดคืออัฐาจะมาแต่ถ้าอันเป็นกรุบเตอ่อเลยโดยเลยกันนะปะสงครุชิตเจ้าจึงต้องอันเป็นพ่อตามไอ้เติมเลยเตอ่อไอ้ถ้าถือถือตามฉบับ อันเป็นตามฉบับที่ผมใบร้อยดอกไม่บาดเจ็บที่ไรตัวจังด้วยตัวสนับมวยเตี้ยจ่อผมเรื่องสำคัญให้เกิดโปร่งเพียงสันติเพียรในประเทศบาลังสำคัญนะว่าอันตรายเช็ดกิโมคืนท่ามันเรียบจำอ้อยขมายเต้ ขมายไอ้กับสำนักเนี่ยต่อติดที่เป็นเสด็จสมัยขมายกับหอมเวลวิเคราะห์ขมายกับหอมให้ตอนเนี้ยการกรอยตีดเบิ่มเรียบจำไว้สะอาดไว้สะอาดบาดเทียนเด็กกรมลบฉบับเติมเต่าตีเพื่อกี่ขมายไอ้ปาตะกี้จะตีดไอ้กับสำนักเนี่ยต่อติดโดยเนี้ยบางจะอันตรายเชิดมาไม่ได้ อันตรายเชียดไอ้นั่งกิจคณะกรรมการจันทร์ไตรต่างต่างปรามปฏิรวมแต่โตกระแกะหรือคาดิกาเตรียมจอมกิจโปร่งเปลี่ยนนี่ไอ้บานรอทันเตอร์ไอ้บัญชกการกับสำนักคณิตต่อที่ตัวสมัยเวลเขตขมายหอมปม บางทีก็คอมปรองไพร์เรียบจอมกิจปรองเปลี่ยนออกไปเลยยู่บ่มบานเรียบจอมกิจปรองเปลี่ยนสันติเพียรนี่จังจังจำสนับเบอร์ต่อติดเบอร์ต่อติดเบอร์ต่อโดยได้ปีร้อย ใบร้อยดอกเปิลใบร้อยดอกเปิลตัวท่าก่อนติดศาสนาจิตติมัตรัยสุนทรภคุ้มมกันบัตรสัมผัสวิโยเอกยมบาลโอนเชนปอปีริคณิพนมเพ็งสำนักเรื่อง นโยบายจะแสดงในประเทศกัมพูชาในไต้หวันต่อการเมียนขนมชนามปีปอนมาไปนี้จีบีเซ่เลือกสนับสนุนเรื่องประชาธิปไตยหนึ่งสิทธิมนุษย์ได้ชนะนี้เมียนกำเนิดในการจับจองจัดวิธีการฉบับแต่เลือกในอริคุนรัฐบาลสกามบัญชุนปะจิมตัวก็โดยเชียร์ในการเปลี่ยนสิทธิมนุษย์กาบรรทออกการอำนาจอย่างเป็นที่ระบอบคณะปะประชาชนกัมพูชากับปุ่งการอำนาจในการบังคับอภิรัตเพียบแต่ท่าโลกอดัมเสนอไอพ้นมาแน่นั่งโลกรัฐมนตรีเฮรันมาทอโอนควอนมณีรัฐ ไอ้คลายจีอนาคตเมดังน้องประเทศกัมพูชาแต่ไงมุกนั่งตำแหน่งตำน้องประเทศกัมพูชาหนึ่งสหรัฐอเมริกกรมรัฐการทำไมในประเทศในตะวันตกจบไปดันขยมบานซูสำนวนต่างอันนี้แต่การลุกแต่ประยุทธ์ปฏิบัติมาฟีอายุแก่รัฐตุสหรัฐอเมริกประจำประเทศกัมพูชาขนมปัตสเปียประดับมุก Mr. Ambassador, thank you so much for sitting with VOA. ไปชนะจงกรณีปะจุดต่อดทอมตระบาลรุมเลียมันเตรียมจอดกบูระบอบปะประชังเบอร์มันตระบาลจับขลุ่นเต็กกับตระรถเพลขลุ่นใจจะกราบประเทศหนึ่งตระหามข้อปีนโยบายปัจจุบันกัมพูชาเมียนสปีเอกปะให้รัฐบาลเด็ดดังนอมในปะเต็มมุ้ยเมียนการจับจ้องในริคนในกระแสในแนวปราบปรามอินเทอร์เน็ตทิพย์ห้องให้จัดแสดงจงกรณีเมียนมนุษย์อย่างเต็มมารวยสามสิบสองปีเนี่ยได้เมียนอัดทิพย์จมูกปะจุดตัวกำปองตระบาลกัดตัวขนมสถาบันการในสลาดบงรีทนิยมเป็น Well, this month,
Lúc đăng tê tha khai ní dương Phật Nam xong khánh trả lời bảo chiếc cặp tay nâng sạch mạng đồn ở Campuchia. Đại chiếc phần này mỗi này tùm nẹ tùm nông thuê phía ký. Đại chạp Phật Nam chất sập thân nam môn. Cứ kìa đại xã rốt Amerik Phật Nam tổ tùa xóa Campuchia. Đại tớp tổ tùa ban ai kỳ rít nông chân nam 1427. Chị chán chân nam mộng ní dương ban Phật Đào trả lời vì sai chị trả nây kê xã hạ ca nâng phiếp chị đại cụ. Hãy nhóm xong chùm điệp tha tiền nút có rô bình chô phong đai nơi vì sai bởi chiếc thập tay nâng sạch mạng nút vì sai khăn nông đại dạ ca xam sập chân nắm trong cõi này. Rô bì kết bồng priêng sân tiệp hiếp tì krong Paris 1 đai miên xa rốt Amerik chia rốt hạt thờ lệ kháy thuơ ca chì môi bởi tế Campuchia nâng bởi tế đọc rộng bìm xe tiết đại bè bọn. Tiếng nút bàn nôm tờ đo ca lịch tranh lỡ nơi rốt thò mạng nôn thamay nâng krong khánh đâm bay co sang Campuchia đại miên lật thị bởi chiếc thập tay. Hai ca ní ban xâm rách nơ ca đi chùm rán lụt loa chìa chẳng. Lúc ban chẳng ôi bằng hai tờ lơ ra dạ ca bí bê chân nam trong cõi ní ta cũng bông bằng co chìa đây bà rộng. Vì bố miên ca thẹt thoi cõi này ca anu vót nâng bà bây ní bà chiếc thập tay đại xâm rách bàn ní. Mà lo hỏi nông niêm chì mệt phẹ rộ bò bà chiếc bà rộng Campuchia nâng chìa đại cư này bà rí chìa nà chạc Campuchia. Dương lực tật chất ai thơ tôi bị nịt. Nông nút xong ba bài miên lùm ho sất sở đầy phiếp chương môn. Ai miên ca rộp bình chôl chương môn. Nâng ca sạp chọc lăng chương môn. Chương môi côl cá. Nâng xa mà ra đây phải hụt bạc. Đài miên trái nông rộp thò mà nối rộp bọc bà tê. A greater adherence to the principles and the multi-party aspects of the country's constitution. As a partner of Cambodia, លោក អាយកៈរដ្ឋទូត ទៅ ក្នុង នាម ជា ដៃ គូ របស់ កម្ពុជា លោក ជឿជាក់ ទាំង ថា រដ្ឋាភិបាល អាមេរិក និង ខ្លួន លោក ផ្ទាល់ រួម នឹង សហការី នៅ ស្ថាន ទូត នេះ អាច ព្យាយាម ផ្ដល់ យោបល់ ឬ ធ្វើ យ៉ាង ណា ឲ្យ មាន ការ ត្រឡប់ មក ដល់ លើ កន្លោង ប្រជាធិបតេយ្យ វិញ ដោយ រដ្ឋ អំណាច កម្ពុជា បាទ As you can see. Well, we very much encourage that. We do so. ជំរុញរឿងនេះខ្លាំងណាស់យើងលើកទឹកចិត្តទៅកាន់រដ្ឋាភិបាលកម្ពុជាតាមរយៈកម្មវិធីនានារបស់យើងការផ្ដល់សារប្រាប់ជាសាធារណៈនិងការផ្ដល់សារប្រាប់ជាលក្ខណៈឯកជនផងដែរខ្ញុំមានជំនួបជាច្រើនជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់របស់រដ្ឋាភិបាលហើយយើងលើកទឹកចិត្តឲ្យមានការផ្សារភ្ជាប់គោរពរដ្ឋធម្មនុញ្ញរបស់ប្រទេសដែលបានផ្ដល់សិទ្ធិនិងសមត្ថភាពចូលរួមសកម្មភាពនយោបាយជូនប្រជាជនកម្ពុជានិងឲ្យមានការគោរពសិទ្ធិមនុស្សនិងគោលការណ៍នីតិរដ្ឋ Efforts to strengthen the rule of law. If you are meeting លោកអាយកៈរដ្ឋទូតឧបមាថាលោកកំពុងជួបផ្ទាល់ឥឡូវនេះជាមួយនឹងសកម្មជនបច្ចុប្បន្នម្នាក់នៅមូលដ្ឋានដែលបច្ចុប្បន្ននេះពួកគាត់កំពុងប្រឈមនឹងហានិភ័យនៃការប្តឹងចាប់ចងផងហើយក៏មានអ្នកខ្លះរងដល់អំពើហិង្សាទៅទៀតតើលោកមានអ្វីនិយាយទៅកាន់ពួកគេនៅខណៈនេះបាទ What would you say to them now? Well, I say the same thing that I say to anybody in Cambodia. បាទខ្ញុំនឹងនិយាយប្រាប់ពួកគេដូចអ្វីដែលខ្ញុំបានប្រាប់ប្រជាជនកម្ពុជាជាទូទៅដែរនៅក្នុងដំណាក់កាលនេះដែលមានការធាក់ថយក្រោយនៃការអនុវត្តប្រជាធិបតេយ្យសួរថាតើនេះជាមេគាប្របីបំផុតក្នុងការអនុវត្តប្រជាធិបតេយ្យមែនទេហើយយើងបានឮពីប្រជាជនជាច្រើនថាមិនមែននោះទេសកម្មភាពទាំងនេះកំពុងធ្វើឲ្យហូរច្រោះនៅការអនុវត្តល្អបំផុតនៃប្រជាធិបតេយ្យដែលបានបង្ហាញជាទឹកតាំងនៅទីនេះតែម្ដងក្នុងប្រទេសកម្ពុជាការពីអតីតកាលធ្លាប់មានការបោះឆ្នោតដែលរៀបចំកាន់តែជោគជ័យដែលគ្រានោះមានការរាប់បញ្ចូលជាមុនមានអត្រាចូលរួមខ្ពស់ជាមុនពីសំណាក់គណៈបកនានាជាច្រើនធ្លាប់មានផងដែរនៅការចូលរួមរបស់អង្គការសង្គមស៊ីវិលដ៏រស់រវើកនិងបណ្ដាញប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកដ៏ខ្លាំងក្លាតែពីបីឆ្នាំចុងក្រោយនេះមានចលនាដើរថយក្រោយក្នុងចំណុចទាំងនោះអ្វីដែលយើងអាចថ្លែងបានទៅកាន់ប្រជាជនកម្ពុជានោះគឺថាអ្នកទាំងអស់គ្នាគួរតែអនុវត្តសិទ្ធិដែលមានចែងអ្នកគួរតែអនុវត្តប្រកបដោយទំនួលខុសត្រូវនិងដោយសន្តិវិធីហើយអ្វីដែលយើងចង់ប្រាប់ទៅរដ្ឋាភិបាលគឺថាសូមឲ្យពិចារណាគិតគូរអំពីមេគានានាដោយរាប់បញ្ចូលសម្លេងបន្ថែមពីប្រជាជនហើយសូមបង្កើនកិច្ចខិតខំប្រឹងប្រែងដើម្បីលើកដំកើងសិទ្ធិនានារបស់ប្រជាជនកម្ពុជាដែលមានស្រាប់ That are accorded to all the citizens of the kingdom. Is it comfortable to you when លោកអាយកៈរដ្ឋទូតនិយាយដល់ចំណុចប្រជាធិបតេយ្យនេះតើលោកស្រណុកចិត្តទេនៅពេលដែលថ្មីថ្មីនេះគេបានលើលោកនាយករដ្ឋមន្ត្រីលើកឡើងអំពីលទ្ធភាពនៃការកាន់អំណាចយូរអង្វែងបន្តទៀតរបស់គណបកប្រជាជនកម្ពុជាហើយក៏មានការពិភាក្សាអំពីលទ្ធភាពដល់តែថាកូនប្រុសច្បងរបស់លោកគឺឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតកាន់តំណែងបន្តទៅថ្ងៃមុខហើយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មេរីរដ្ឋនឹងអាចជាបេក្ខភាពនាយករដ្ឋមន្ត្រីថែមទៀតខណៈដែលកម្ពុជានឹងនៅជាប្រទេសដែលឬមេដឹកនាំតាមការបោះឆ្នោតសភានៅឡើយ
Tại lúc sở nộp chất tế nơi bê đề lưu vô hà sắp. When the leader and parliamentarian are led by elections. Well, to be honest, ត្រង់ទៅថាតើខ្ញុំសំណុកចិត្តឬអត់មិនសំខាន់នោះទេខ្ញុំនៅទីនេះជាភ្ញៀវសំណួរនេះយកល្អគួរតែតម្រង់ទៅសួរប្រជាជនកម្ពុជាខ្ញុំគិតថាមានភាពចាំបាច់ក្នុងការគូបញ្ជាក់ថាសហរដ្ឋអាមេរិកមិនឈរកាន់ជើងខាងណាមួយនៃនយោបាយខ្មែរឡើយតែឈរនៅខាងប្រជាជនកម្ពុជាដែលមានសិទ្ធិសេរីក្នុងការទទួលបានទម្រង់អភិបាលកិច្ចតាមបែបពហុបកមានសិទ្ធិសេរីភាពក្នុងការនិយាយស្ដីនិងជួបជុំយើងគិតថាពួកគេគួរទទួលបាននូវការគាំទ្រ ដែលយើងនឹងរឹងមាំជាងធម្មតាក្រោមឆាត់ប្រជាធិបតេយ្យនៅពេលដែលយើងមានសម្លេងចម្រុះរួមទាំងសម្លេងរិះគន់និងប្រឆាំងផងដែរខ្ញុំជាមន្ត្រីសាធារណៈខ្ញុំទទួលបានការរិះគន់ខ្ញុំស្វាគមន៍ការរិះគន់នាំឲ្យខ្ញុំរឹងមាំជាងមុនដោយវាបានចង្អុលបង្ហាញទៅលើចំណុចខ្វះខាតរបស់យើងដែលយើងអាចបំពេញការងារបានកាន់តែរីកចម្រើនហើយវាពិតជាមានសារៈសំខាន់មែនទែនសម្រាប់ប្រជាពលរដ្ឋក្នុងការដឹងថាសម្លេងកង្វល់របស់ពួកគេត្រូវបានមន្ត្
Did you over the past? Nước ta nước khăn ông ở dạ bèl cần lo nó bàm khai để lộ sức nước khăn ông bởi tế này. Lúc bàn thuộc bom nôm xa tăng nít tình càng mần trây ra thả bị bà lại rồi tế hay mần trây nạ mộ nạ ca tăng ổn nút bà rôm tự tui dọc mà tệ ra bà lộ đại rồi tế bà. How would they respond to you one day? Well, absolutely. You know, when I come here with a message of... Hello. Lại từng lần hello. Bà chị là ông Vinh Thà. Bạn bị chia chốn tay này dây tha cách bồng biên xoan để phép nụ bởi tế bà răng. Phía khá lạc bà dù mặt đạc nông rõ tạ thông rồi nhờ. Bọn tế mình mê nâng sống khăn dù mặt đạc thì sống khăn tạ bàn ăn vô được tế. Bạn bị chia chốn bàn dù mà đấy khá lâm xá nây cách bồng biên xoan để phép nụ bàn dù mặt đạc nông rõ tạ thông rồi nhờ mặt chia hỏi tạ bàn cổ rộp tế. Khơi ta ớt cổ rộp tế, cứ ta lộp sở thị mà nụ. Lúc là bỏ chìa tốt tay rồi trông trông tầm đòn. Chìa bị xe ở tía hóa. Tôi chìa dục một đá. Nông rất tạ thông mà nói mên. Bọn ta ớt mình cổ rộp tế. Cô ta bỏm phá rất tạ thông mà nói bỏm thằng kè. Xùm rô lại khóc. Tạm sắp đàm được tiết bỏ. Bỏ chạc sắp đàm được tiết. Nâng chìa ông bơ khóc sắp mình cổ rộp hỏi kè. Cái sắp bắp lo ở khối tầm lấy khlâm xá để kịch bồn phiền này thêm tiết phòng vì chế bắp xá ca cổ rụp sở thị mà nụ. Hồi nâng cổ rụp rụp bọp chế tập tay để nâng kịch bồn phiền thơ tầm bốn nước thà cầm ôi bạp bọl cầm ôi cài bài nâu sắp mà lấy cơ nạ bạp chế tập tay mối hay tí bí cầm cái bài trong chương mới sát tháp bắn bầm hạc sạt bộ vận tải ba bị chia chốn bàn thôi cả cái bài nêu rập bỏ rót thắt thông đến lại khla để khâm xa lo lối cái tích tiệt hay đâm bay ỏi ẩm nai ba bọc luôn miễn chụp cháy bàn cái đâm bay rầm lê cái nắp ba sông cột chết cái đâm bay rầm lê cái nắp ba sông cột chết. Mình bên thời sắp bắp trầm tớ là mấy chiếc thế cứ là chọn cầm nông nâng bạc muối để mình xâm lên làng khá lắng hay khá luôn khá lại ở hòm lái có chiếc tờ kè có kè tờ nâng chiếc mà đấy kè rất thật thông đấy đòi chênh mục đòi dụ
mình nẹt thì thay chế sắp luôn. Cứ lúc cả rực hồi mà kè, bố, kè khôi tầm lấy ở linh, bố. Rồi hốt đồn luôn sắp hế, rồi chìa, kà chơi rơ, càng là dụ rộn trấy môn bốn ôi dù bật thiên, là nụ bật thiên càng rất sắp hế sẵn là tư phạm hạc sạch. Tế bà kì mô lông rất sắp hế cháu, mô lông rất thả thông nơi đây bì âm nãy nụ sắp hế lắm. Tư chìa dụng xâm ná dụ rộn trấy tại khuôn ái nhé. Chú tư thoại phạm hạc sạch, đôi mình bạch xu. Bất thiên, nâng ảnh ủ bất thiên rốt sắp hế lại. Nâng ảnh chí ca mô lộp rốt thả thông mô lĩnh, mô lộp sắp hế, sá tạ bàn sắp hế, bố. Nâng ảnh chí ca khô chô ôm khlăng nà. Để kì thả kâm oi thư kâm kè tùm rung khang rô bò bà chìa thơ bà tay. Tế bài bạc bà chìa chốn bàn kè khôi tùm lây tăng ọ. Bố hốt đồn lươi. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Đây là một bài hát của các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn. Đây là một bài hát của các bạn đã theo dõi và hãy subscribe cho kênh lalaschool cái bài đòi mình xong hết xong phó lì. Mình khuyên vì xu ai ai kẻ rốt tụ xa ra đồng lịch với trăm bà tí cam chìa mấy mít thả cốt bà nằm lực chả nà nằm lực ôi cổ rút rồi bọc chìa tập tay cổ rút sử thị mà đu bần tay bạp chìa chôn đôi chìa bằng người kẻ tới mình sạp tế mình sạp cả này nóm rồi bọc đầm nàng xa rõ ràng lấy tế, tức là kè tam chất bọc luôn. Bố, nó khởi một tế, ổn ra chết thì sẽ hàm lại, đầm nàng hàm lại mũi, để kênh dây chẳng thả ổn với cơ rốt tế. Ta xa đây, ổn ca sắp xa đây cách bổng kia xoắn để phép nộp tế bà răng, nâng kế bạc bà chế chuẩn bàn lộp bình tì, rồi hốt ổn dây thả, sự bám trong ban hồ hàn, bắt đầu bị cách bồng biến nó bị chậm, bên là khốn ban dễ khá đã, cách bồng biến ra đây này cách bồng biến sản được hết, ban đỏ sáng dục một chốc dài, nước trong rót thật thầm lưng khăm ai bắt chấp bản bỏ, bên tai ta bị dục một đã trong rót thật thầm lưng hai ta khốn ban cơ rụt đi. Bạn có rút được tế, nếu cách xe mặt đấy, cách bồng biếng nâng, ọt có rút được tiết bồ. Bồ át đã, ọt có rút bàn này thật, đôi ọt đã chăng, bồ, đôi ọt có rút chăng. Bồ đã từ xâm khăn đến cổ rút, xe mặt đấy, cách bồng biếng xoắn thịp hiếp, nếu bồ tế bà nàng phòng bồ. Nếu người ta nôm ơi, đồng lấy nơi rõ thả thông núi bàn chốc xoay bàn chốc đồng lấy bọc luôn tôi xa bạc bà chế chôn bàn đồng lộp hỏi mình bàn cổ rục bộ nâng đối chế kịch thả thị bài bộ đồng biên sông khoan sông khoan tạm kịch bộ đồng biên sông đẹp hiếp nơi bà tế bà ráng xa nằm mà bọn bộ bộ nội cao mối tôi chọc bằng chốc 200 nên là chúng nó không sơn mình xuống anh phải bấy mình bàn sái đôi miền kịch rủ bố là bố không anh bố miền lo lo chả nó xong khăn khăn chăm là nghệ tiết là xuyên là cả nghệ chăm sái mình to thì tiết bố chân xôm chọc để bố anh xôm ở con bố thank you.
Thank you.